នេះគេហៅថាកន្លែងអភិរក្សសត្វបឹងព្រះវល័យនៅស្រុកភ្នំក្រវាញខេត្តពោធិសាត់បងប្អូនចាទៅក្នុងมันច្បូរសត្វច្បូរសត្វច្រើនម៉ោងប្រហែលជាខ្ទង់ម៉ោង6ម៉ោង5 6គឺសត្វចូលហើយចូលទំនំវិញហើយអញ្ចឹងគឺសបោកន្លែងអភិរក្សសត្វស្លាបថ្ងៃនេះគឺថានាងខ្ញុំទំនេរកៃមិនក៏ស្លាប់ផងដែរនាងខ្ញុំនាំពុកម៉ែបងប្អូនទៅទស្សនាចាអឺបឹងព្រះពលីនៅក្នុងស្រុកភ្នំក្រវាញខេត្តពោធិ៍សាត់កន្លែងអភិរក្សសត្វស្លាបចាបងប្អូនគឺថាបឹងមួយនេះគឺផ្ទុកទៅដោយសត្វស្លាបច្រើនមានច្រើនប្រភេទខ្លាំងមែនទែនចាសត្វចម្រុះចាភាគច្រើនគឺម៉ោង6ម៉ោង5ម៉ោង6គឺសត្វចូលទំនំវិញហើយចាបងប្អូនហើយគេមានចាជួលអបរគឺជីកចាជុំវិញបឹងចឹងទៅចានេះធ្វើដំណើរបន្តិចមកគឺដល់ហើយបងប្អូនចាគឺថាថ្ងៃនេះអត់បានជីកអបរចាចូលទៅក្នុងដើម្បីចាអឺផ្ដិតយកទេសភាពនិងរូបភាពស្អាតៗចាជូនបងប្អូនទស្សនាទេដោយសារតែខ្ញុំទៅតែឯងចឹងខ្ញុំអត់ហ៊ានជិះទេបងប្អូនចាហើយខ្ញុំបានថតចងាយចងាយដើម្បីឲ្យបងប្អូនបានទស្សនាចឹងខាងក្នុងគេមានកញ្ចុះឲ្យយើងចាគេមានកញ្ចុះឲ្យយើងចាអង្គុយកំសាន្តទិញអីទៅហូបនៅក្នុងនឹងចឹងទៅចាយើងជួអបរគេទៅគេគិតជាម៉ោងចឹងទៅចានេះមិនមែនអឺនេះណាបងប្អូនទាណាគឺថាគេហៅប្រវឹកទឹកបងប្អូនប្រវឹកទឹកគឺស្បូរខ្លាំងមែនទែនគឺចាប់ដើមមកតិចតិចហើយខ្ញុំទៅបើជាទៅម៉ោង4ចាម៉ោង4បើសិនខ្ញុំនៅដល់ម៉ោង5ម៉ោង6គឺច្រើនចាច្រើនខ្លាំងមែនទែនបើនិយាយថាកុកវិញទាំងសក៏ថាជួអ៊ំអ៊ំអ៊ីអ៊ីកណែលក់ចិត្តហ្នឹងក៏ថាសដូចកបាសបែកចឹងចាសខ្លាំងពេញសពេញបឹងហ្មងចាហើយចម្រុះចាសត្វចម្រុះច្រើនមែនទែនបងប្អូនបងប្អូនខ្ញុំជឿថាបងប្អូនបានឃើញចាកម្រងរូបភាពឬក៏វីដេអូខ្លះៗហើយដែលបងបានបងប្អូនដែលគាត់បានចែករំលែកចានៅតាក់ទងទៅបឹងព្រះវល័យការប្រភពសត្វស្លាបចាអភិរក្សសត្វស្លាបគឺសម្បូរខ្លាំងមែនទែនហើយក៏ស្រស់ស្អាតដែរតែនឹងខ្ញុំផ្ដិតរូបភាពនេះគឺថាអត់សូវស្អាតទេបងប្អូនដោយសារតែយើងថតកាមេរ៉ាដៃរបស់យើងចឹងទៅហើយយើងថតតែវាចងាយទេឈរនឹងខ្នល់ទេបងប្អូនតែបើសិនយើងបានជួបបគេជីខាងក្នុងគឺថាស្អាតចាផ្ទៃដីដែលកន្លែងយើងអភិរក្សសត្វស្លាបនេះគឺ10គីឡូម៉ែត្រ4ជ្រុងបងប្អូនគឺជាប់ជើងភ្នំចឹងតែម្ដងចាអញ្ចឹងគឺថាជុំវិញចាជុំវិញបឹងហ្នឹងគឺថាមានភ្នំចាបងប្អូនចូលទៅក្នុងទៅយើងជិះទៅព័ទ្ធជុំវិញគឺមានភ្នំសម្រាប់យើងជួបបគេជិះគឺគិតម៉ោងបងប្អូន1ម៉ោងត្រឹមតែ5000ទេពីមុនណាបងប្អូនតែឥឡូវខ្ញុំអត់ដឹងទេចាហើយនេះគឺថាចាប់ដើមមកបដើបដើបងប្អូនចានិយាយពីស្អាតខ្លាំងមែនទែនអញ្ចឹងចាខ្ញុំធ្លាប់ទៅទៅខែចែកចាខែប្រាំងអីទៅខ្ញុំទៅមកចូលចូលឆ្នាំអីចឹងខ្ញុំអត់ទៅខែភាសាទេតែពេលនេះខ្ញុំទៅខែភាសាគឺស្អាតខ្លាំងមែនទែនគឺឈូកក៏ច្រើនអីចឹងទឹកក៏ថ្លាទៅសបោសត្វអីចឹងទៅចាហើយបើនិយាយពីថាសបោជាងគេដែលកន្លែងបឹងព្រះពលីនេះបងប្អូនគឺថាភាគច្រើនគឺកន្លែងអុំទូកចាខែអុំទូកគឺមនុស្សច្រើនច្រើនខ្លាំងមែនទែនចាពេលអុំទូកគេត្រូវលើកឈូកឡើងមកលើដើម្បីយកកន្លែងទីធ្លាឲ្យធំដើម្បីចាប្រណាំងទូកចាបងប្អូនចាគេធ្វើកន្លែងប្រណាំងទូកដែលនឹងឯងហើយស្អាតណាស់បងប្អូនហើយទីធ្លាធំ10គីឡូម៉ែត្រ4ជ្រុងអញ្ចឹងណាចាហើយបើសម្រាប់ខ្ញុំនេះវិញគឺថាមិនសូវដែលបានទៅទេនៅចិត្តផ្ទះទេចាមិនឆ្ងាយទេបងប្អូនចានៅចិត្តផ្ទះខ្ញុំទេតែពេលចានទៅគឺថារវល់មិនបានទៅថតអីអញ្ចឹងទៅចាថ្ងៃនេះគឺថាពីអ្នកម្ដាយចាទៅថតលេងមួយភ្លែតហ្នឹងណាបងប្អូនមានទរៈផងទៅចាទៅតាមផ្លូវហ្នឹងគឺចូលបន្តិចចឹងទៅចាអត់ឆ្ងាយទេពីផ្ទះនាងខ្ញុំចាបងប្អូនបងបងប្អូនមកពីខេត្តវិញក៏បងប្អូនចូលតាមចាវត្តបាកានក៏បានដែរបងប្អូនគឺត្រង់មកគឺថាមកចំបឹងព្រះវល័យនឹងឯងចានិយាយថាភ្នំបងប្អូនឃើញនៅភ្នំជុំវិញហ្មងណាចាបើសិនយើងជិះទូកជិះអូបមិនទូកឯបងប្អូនគេបែបអូបអូបហ្នឹងគឺជិះដល់ជើងភ្នំហ្នឹងចឹងតែម្ដងហើយបើសម្រាប់សត្វវិញគឺវាមិននៅគៀនគៀនទេវានៅក្នុងក្នុងបងប្អូនចាយើងជិះអូបចូលទៅក្នុងទៅក្នុងទៅគឺសម្បូរដោយសត្វស្លាបចាមានច្រើនប្រភេទអីចឹងទៅខ្ញុំបើសិនតែមាន2នាក់អីខ្ញុំតែจะថយជិះបងប្អូនតែម្នាក់ឯងអត់ហ៊ានទេតែគេមានណាបងប្អូនគេមានគេចាំជួលចាគេមានអូបគេចាំឲ្យយើងជួលតែខ្ញុំអត់ហ៊ានចាតែឯងពេកឲ្យម្ដាយខ្ញុំថាជិះទៅជិះគៀនគៀនហ្នឹងទៅចាតែអត់ហ៊ានទេបងប្អូនបើសិនជាមាន2នាក់ទៅអាចបន្ថយបងប្អូនដើម្បីផ្ដិតរូបភាពឬក៏កម្រងវីដេអូដែលស្អាតៗតែជូនបងប្អូនបានទស្សនាអញ្ចឹងទៅគឺថាអត់បានទេបានតែខាងក្រៅក្រៅតិចតិចហ្នឹងឯងបងប្អូនចាបើសិនជាបងប្អូនមានចាដៃគូដៃកង់អីអាចចាមកជួលកញ្ចុះគេកញ្ចុះគេអត់ជួលបងប្អូនគឺយើងជួលអបគេទៅយើងជិះទៅចុះនឹងកញ្ចុះក៏បានដែរចាចាមានដៃគូដៃកង់ទៅយើងចាទិញអីញ៉ាំពេលងាយងាយអញ្ចឹងទៅចាលំហែអារម្មណ៍ទៅសាកថ្មជីវិតអរគុណបងប្អូនវីដេអូនេះតែប៉ុណ្្នឹងទេអរគុណដែលបានតាមដានទស្សនាដល់ចប់ចា។